dabei. Zum Glück, mein ganzes Tier, hab ich dann verdun. A Kuiko an, müssen ruhig, ja. Zum Trampen, muss ein Papa lunka. Und so, la, noch müssen zwei. Ich hab link geil konzern beim Puran bei Botten so bei ihr.
យខ្លាំងស្ដេចទ្រង់លើកវាំងមកតាំងរាជសីមាសន្មតថារាមវង្សក្រុងរំលេចជំនាន់នោះលោកមានគេនិទានស្ដីមកទៀវអែកចិត្តសាច់ចាំងត្រង់ណាស់អស់ចាប់ផ្លែកម្ដាយបបែកចាក់គូនាងសុស្រាប់ខ្ញុំរំពឹងនឹងពូលពូលឆានតាមបុរាណបានលឺតជាលំដាប់ស្មានតាមចាំជាង500ឆ្នាំស្រាប់ទូយូរលើយឆាប់ក៏មិនលើកខ្វះប៉ុន្មានI'm sorry.
សំបោសដែកបាយមិនមែនសដែកដីចាំដូចអីអើយណែនាំពួកបីសាច់លើឆ្លោកឆ្លាយបាត់ទៅឲ្យស្មោកឬទៅបកុំក៏មកឃើញហើយដោយលោតក្រឡោះក្រឡោះក្រោមអញដូចជានឹងមកនិយាយបានការនិយាយពីស្រីស្រីជំនាន់លោកឈោបែដើមកោចង់ស្នេហាដូចអ្នកមានវេនទៅទីស្នាអានរីណាឃើញក៏មិនត្រីខ្លះទៅជំនុំគ្នាបបៀពីពីការជាមួយអញរូបអាចឹងឃើញខ្លាញ់ឆប់ណាស់មនញឹមតែទេវៃមានខ្លះចង់ប្រឡំហើយខ្លះខ្លះហៅបងខ្លាំងប្រឡំហៅប្តីបន្តណាស់នេះមិនសូវដឹងអីអ្នកនេះនឹងកាន់ឥនីស្រីស្រីមិនសូវប្រសពឈ្មោះនាងពេជ្រនៅដំណើរនេះពេជ្រអូនមិនតបកាលតែរៀនសូត្រដំណើរកាលលាហើយលោកណាក់នេះចិត្តល្បីចង់សាកល្បងដល់ខែចេញភាសាសុំវារូបថាមើលស្រុកនៅពេជ្រអត់សុខនៅក៏ដើរបានអីអូគុំសុំទូលអាយក្រីលេងសុំលាលោកគ្រូធំI'm alive.
ូងឃុំដែនដីខ្មែរអើយគឺសំបូរឆៅសំបូរស្រែសំបូរធម្មជាតិពីបុរាណណែនទៅពីអាយុបរទេសគូមានភូមិមួយឈ្មោះជើងខាលមកភូមិមានតាមពូបងប្អូនសប្បាយញាតិសន្តានគេតែងតែទៅកំសាន្តតាមបរាណធ្វើបុណ្យធ្វើទានតាមពូមលុបវាយជំធោធំមានខែត្បូងខ្មុំភូមិជើងខាលណាណាជូនទៅគូត្រេកតាលផ្លែងពីនេនពីអង្គប្រាំបងកា
រយផ្លាយបន្ថយជីវិតមកព្រមហាអើឃើញមាន view ទីតានណាក៏គយគន់រំពេចតែឡៅនឹងដូនផាន់ណាក់គ្មានប្រកាន់ណាជាគូសោះទៀងនៅក៏មុំស្រែកសោះរូបរាងមិនផត់មិនស្គមទឹកនោមចលស្មានទឹកត្រីមានាងនោះដាក់ខ្វែកាយស្រែអាចារស្មានតែព្រឹកពីថ្ងៃអើមែនអាចារយើងជំនាន់ថ្មីដៃអាចារបុរាណទេมันสมประกันเลือกเพียกับประเทศจานนาเคยหายก็ไม่ใจสมหนึ่งรูปสมหนึ่งเลือกมันสุดมันสุดพ้นมันประทอกมันตรอนเจ๊กโอยเจ๊กคนตั้งออกดังคุ้นเงียนปุ้ยปุ้นเจียดเกียร์ใส่ออนไงมุ้ยสมัยมุ้ยนอกรวมทางกอดประกันหรือวันโกนท้อMo tralai ko pi ruk ma cha balai
ឆ្នាំជូនគ្រូលោកឡើងមកស្ដាប់ធម៌ទេសនាថ្មីដែលដាក់លេងមានវេនវិរុខក្រៃរំលេងគួរឲ្យបណៃពេលឯត្រីបានទៅចប់មកThank you.
ីបែកកងនេះថាកាត់ថ្វាយយ៉ាងយោវិយុគមិញជ័យវរង្គចិត្តបងស្រឡាញ់មួនបរិបតាំងតាំងទុក្ខាយាវទេវស័យតាក់លងាបងណាស់ណាស្មូនគ្នាយៈសម្បត្តិនៃគៀបហុនដែលអូនធ្លាប់ពីនេះបងលាត្រដប់តាមអូនស្រីI'm sorry.
ឯងពោះដល់ចាស់ព្រះមសាចេះធរយចេះអាមណាក៏មិនស្មើអ្វីឥឡូវឯងចាក់ចោលព្រោះបើហួសហើយចឹងអញដឹងធ្វើម៉េចI'm not sure.
ងៀងពីវងតែដល់ក្បាលដំណាលទៅឃើញប្រុសថ្មីមានទុំប្រវត្តិដូចជាមិនវិលត្រឡប់មកសោះដឹងជាប្រុសមានរឿងហេតុអ្វីបងហាអារម្មណ៍ចំទៅមានថ្មីដែលចេះពីស្នាពីរស្រដីធ្វើស្រីជួអត់ចំដៅI'm not a boy.
Yeah.
បាយដើម្បីគ្រប់គ្នាគិតទៅសំលេងពីរោះគីរុំមានតែទុំមួយឆាតជាងគេដើម្បីឡានធ្វើពេលនឹងដាក់គ្រុំមេអោយឡានជាមិនដឹងតែមើលអាយពេជ្រភូមិបីពីរោះវាយI'm a kind of a lot. But when we're going to work, we're kind of a lot.
កូននឹកទឹកកូនស្រីគិតរីដេកជិះទៅយុគទៅថ្ងៃពួកគេអត់ទៅធ្វើការគេអត់ទៅធ្វើការអីអីមិនមួនឡើងគិតឡើងស្ដីប្រឈមគង់ជ័យដាក់ចោលទៅទេI want you.
ឆ្លាតទេថៃគ្រាន់តែមានរាប់រយក្រឡូតើកូនឯងទៅព្រៃអត់ទុំអាក្រក់នឹងយកមកលៀងទឹកផាត់ហើយទៀវស្រីយល់បាច់ចិត្តពីទុំទៅRock the song, the whole dog got gone. Game in jail.
ញឆ្នាំដើររកសម្រាំងដល់ទូសៀមរាបមានអ្នករីណាដែលមានសមត្ថភាពវារីរកគាត់តាមប្រមាណឡានខ្ញុំនិយាយពិតមិនមែនស្មានជំនាន់បុរាណសត្វស្រីស្រីស្ដាច់អោយឬសាមិនមែនយកទៅយកមកខ្យល់ក៏ត្រូវក៏អស្រីអត់ណាស់ត្រឹម18ឡើង20ចុះត្រូវយកទូដាំងជួយតាមជួសៃចុះតាមកំពង់ត្រង់ទៅលើបាត់ទៀវស្មែស្រិតអស់យាយចាស់ទុំមានុំទាសៃមីប៉មមីប៉ោះមានដៃមានចុះមានក្រាញ់មានក្រភ្លែងមានលីពុះទៀវមានកើតមានហ៊ីងកើតណាលីងមកជ្រៀងគ្រប់គ្នាអោយស្មាខោហាហៅមើលអាយស្លេង
ធ្វើសំអូដំអូដំលេច
យហើយចំពោះអង្គព្រះបព្វតិយើងខ្ញុំទាំងពីរមេត្រីប្រហើយនឹងស្រីសុំថ្វាយជីវិតទេមុនទៅបងស្ដាច់គេមកវងត្រង់ក្រៀវក្រោកក្នុងចិត្តអក្រក់ដីផងបើរ
ត់ស្លាប់ឲ្យមូលគ្នាจังคนได้กาตามโบราณต้องขาดทางจ้า
ចុះឲ្យកំពូលកំពង់រៀបចំសាំងពីនំចលៃនំគ្រូនគ្រីបនំចាក់នំចាំងនំពីលនំប៉ាំងខ្វែដាំងនំខ្ញីនំនំកងខៀមនំជាជាតិពីបាវៃខ្វែជឺ36ឯងមុខពេញទឹកពេញដីSound.
ឈប់ទៅស្រុកបានទៅឡប់ទៅលិនស្រាប់គេចាប់ໄວអានេះលើមើលលើកមីណៃHello, thank you.
មានគេប្របែកឲ្យដូរគូថ្មីសុខចិត្តស្លាប់ស្នងដីនៅទាំងអស់គ្នាជារឿងបុរាណអ្នកកវីអ្នកប្រាជ្ញនិពន្ធចំនួននៃដើមគេទុកជារឿងមួយល្អឆ្នើមខ្ញុំមិនបានរៀបរាប់ពន្ធនេI'm the team.